Ông quý chú. Ông nhận được cảm tỏ cái tham gia cái tiếp thị tham gia hay cái tổ này phải được cái tổ chức tham gia cái việc cái đấy làm bài tổ cái tăng sản xuất cái đầu chế bộ xã xây hay riêng mình đang thật đó công tác mình việc cái việc cái đấy trong việc cầm nước mặn bài chạy về vỉa trong bài chí là về vỉa tham đồng trên là so tài một phần là tỷ tiền Oui, bonjour, Monsieur le Président. Thank you, Mr. President. We will use the remaining 20 minutes that we still have. Good afternoon, Mr. Witness. Before the lunch break, I was asking you when exactly Chuang Ek, and then I confronted you with what Duyck's position was in relation to Ở vì chùm hồ rồi bọn đối nhớ tẹt tuồng từ nâng bê bê liên này cao bằng cao trường hải cháy lục mạng xoay thà nộp đàm cho nằm chất sập bằng phí hay bằng tọa mộc diên xạ bề nhà lốn bàn cọc chô láng hay bàn sân thòi khu nhóm đòi nâu lịch ai cơ xa dô lợi chùm xong đòi chùm tèm bật đón As a matter of fact, I have the position of Duyck in relation Tam to the establishment of Chang Ek. In paragraph 185, Duyck agrees with the paragraph in the amended clause which says that នៅពេលមួយនោះចន្លោះពីឆ្នាំ76ទៅពាក់កណ្ដាល77ជាពិសេសដើម្បីជៀសវាងកុំឲ្យឆ្លងជំងឺដូចនឹងក៏បានសម្រាប់ចិត្តធ្វើការផ្លាស់ប្ដូរទីតាំងសម្រាប់មនុស្សយកទៅដាក់នៅជើងឯង So Mr. Witness បាននេះគឺនៅក្នុងសាលក្រមសំណុំរឿង001លោកសាក់សីត្រឹមត្រូវដែរទេដែលថាជើងឯកត្រូវបានបង្កើតឡើងចន្លោះពីឆ្នាំ76ទៅដល់ពាក់កណ្ដាលឆ្នាំ77 Lúc sợ thấy lúc anh dây mình đòi tiền mới, ta lúc anh nơi chăm mà nuốt ra thế. Vâng, nhóm xong miền thể tha nông chân nam là tha lịch miền cá lạc đồ tỷ tăng thì chân nam là chân nam là nhóm ớt ban chăm cho bà đoàn. Vâng. Let's assume for a second that Hello. Duyck was right. For the record, Mr. President, David Chen,
assuming Duke is right, Mr. Witness. I believe I asked the question, but just to be very sure, are you certain that you worked in Chang'e after you had worked as a Certainly, Mr. Witness. Let me move on to my last questions. Mr. Witness. You were asked the question, were there children and women that were killed in Chang'e? And you answered, there were no children, just men and women. And then the next question, can you explain why one big spelled answer, was that indeed child was taken? How can you be certain? Just following up this this question, and that'll be my last question. Can you describe the location of former Pnô Khmer? จังโลกบัญชีไอ้บ้านฉบับมันเอาตรังนายังไม่จุนอ่องจุนมีเรื่องมันติดบ้านเด้อจากยมนั่งไรนั่งยมเลยเบียร์โอ้โหดาวเลยอันเคยเนี่ยเวียนยาน้ำดีพี่ทำมาแต่ทำมายมโอ้เนี่ยก็เคย
When you were at this place that you described, no pel nai lok nok lai ni ke nok chung hai ni were there any signs of a foreign grave mien sanyan na muoy banchak tha dai nok keu tha vie chi kanlai phno khmoy chah ru mong khmoy chah ai te khnyom kan lo nok khnyom ot ban cha barom pu chah thmey dai bo tha khnyom ot mien khoy mi sao thai hat chnoy lue nong ot ban tam dan pinat hong. Let me read to you what Khnyom som an chamlai muoy de chen pi sapau robos David Chandler ke aik sa 3684 on page 139 at tompo 139 ERN 00198 3232 French Lok nuk khoeng te tha ke mien kalai neak chmeun ka chan deik no kalai chit cheung aik nang nyom ot ban khoeng phang khoeng da thop ke sang song neu kalai nang. And what stupa was it that you saw? Tôi lúc khơi mong mong nắng lúc khơi như biệt mạch đại ơi nhầm khơi thì bán được nhưng là biết cái đa mà chôn lâu rồi nó cái nhầm phải chụp phớt lên cái đại nên là mình đâm thằng ngã kiện lên cái. But was it far away or from those 22-30 pits? Mong khmoy chen nang nou chngai pi randau dai lok ban che 20-30 randau nang dai rue ko nou chit nou te. Man chngai vi khnia praman dai tam na neu man man plech ko dau na ti tang tam na. And the dormitory for Chinese economic expert in the kitchen line สําหรับអ្នកជំនាញការចិនស្នាក់នៅនោះ close by was a dormitory for Chinese economic expert ដឹងថានោះចិត្តនោះដែរទេក្បែរនោះគៀកនឹងទីគៀកនឹងជើងឯងនឹងដែរទេខ្ញុំដឹងថាកន្លែងគេធ្វើរៀបកញ្ចក់មួយហ្នឹងខ្ញុំដឹងថាប៉ុណ្ណឹងឯងI'm not sure what you said maybe there's something wrong in the translation. ខ្ញុំយល់មិនច្បាស់ប្រហែលជាមានបញ្ហាបកប្រែក៏ដឹងហើយលោកនិយាយថាម៉េចលោកបើពាក្យខ្ជុះខ្ជុះនឹងស្អីនឹង question should go to the translator សំណួរនេះគួរសួរទៅអ្នកបកប្រែតើ
អ្នកបកប្រែហ្នឹងបកប្រែស្តៀងនឹងខ្ជោហ្នឹងគាត់ប្រើពាក្យខ្ជោមិញហ្នឹងបកថាម៉េច Botzekirk Kiosk as in little stand selling newspapers is that what you mean ខ្ជោនឹងដូចដូចតូបគេលក់កាសែតអញ្ចឹងអត់ទេលោកខ្ញុំអាចពាក្យកញ្ចក់ឬអានមួយសថោបនិយាយអារបៀបដូចកន្លែងខ្ញុំស្រួលស្អាតតែអង្គុយលើហើយដាក់កញ្ចក់បានខ្ញុំថាសថោបតើខ្ញុំលោកមានសានខ្ញុំឆ្លាប់អត់តន់ស្មានតែមានបញ្ហាយ៉ាងណាហើយបងអង្គ Are you talking about maybe something that you saw លោកនិយាយពីអ្វីដែលលោកបានឃើញទៅពេលដែលគេយកលោកទៅសាកសួរដើម្បីឲ្យសម្ដែងឡើងវិញហ្នឹងឬក៏លោកឃើញខ្ជុះហ្នឹងតាំងពីឆ្នាំ1977ហ្នឹងនៅជើងឯកហ្នឹងខ្ញុំពេលដែលខ្ញុំទៅក៏ខ្ញុំអត់មានបានចាប់អារម្មណ៍ថានៅកន្លែងដែលក៏អត់ហងទេស្មានថាកន្លែងខ្ញុំរាប់នឹងមានអាកញ្ចក់នឹងមួយហើយនឹងផ្ទះឈើវែងតែថ្ងៃនឹងនៅអាប់នេះហើយអាកន្លែងកញ្ចក់នឹងគឺកន្លែងដែលរៀបដាក់ម៉ាស៊ីនភ្លើងណាប្រកបកត់នេះណាមបានបើថាចាំទៅនោះមានបានពន្យល់មើលថាកន្លែងនឹងវានៅដដែលឬមួយយ៉ាងណាI think you gave the response ខ្ញុំគិតថាលោកបានឆ្លើយមកនឹងសំណួរខ្ញុំហើយថាតើលោកដឹងថាមានកន្លែងសម្រាប់អ្នកជំនាញចិនអ្នកជំនាញចិនផ្នែកខាងសេដ្ឋកិច្ចស្នាក់នៅជិតជើងឯកនោះដែរឬទេខ្ញុំសួរអញ្ចឹងចុះលោកមានធ្លាប់ដែលបានដឹងបានឃើញថាមានអាគារណាមួយគេទុកសម្រាប់ឲ្យអ្នកជំនាញចិនផ្នែកខាងសេដ្ឋកិច្ចនឹងស្នាក់នៅចិត្តជើងឯកនឹងដែរទេបាទតាំងណាខ្ញុំអត់បានឃើញអត់មានដឹងកន្លែងណាហើយលោកមានសាថាកន្លែងចិនឆ្នាំនៅនោះខ្ញុំអត់បានឃើញទេអានេះខ្ញុំស្ដាប់ស្មានដល់លោកនិយាយពីកន្លែងអាកញ្ចក់នេះទេបាទខ្ញុំទៅI'm not sure if I understand but I'm finished with my question. ខ្ញុំខ្លាចតែមិនយល់ទេប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំអស់សំណួរសូមអរគុណលោកប្រធានបាទអរគុណលោកអញ្ជើញលោកជាក្រុមសំមាក់ឡាវែងOui, merci monsieur le président. C'est pour apporter une précision par rapport au paragraphe 85 ថាដូចតំណងជាបានសម្រាប់prisonniers seraient exécutés អ្នកទោសនោះត្រូវបានសម្លាប់នៅជើងឯកនៅកាលបច្ឆេទមួយចន្លោះឆ្នាំ1976និងឆ្នាំ1977ទោះបីជាជើងឯកខ្លាចជាកន្លែងសម្លាប់មនុស្សដ៏សំខាន់ក៏ដោយក៏អ្នកទោសមួយចំនួននៅតែបន្តសម្លាប់នៅមន្ទីរស-21ហើយនឹងកប់នៅមន្ទីរស-21និងនៅតំបន់បរិវេណជុំវិញនឹងកថាខណ្ឌបន្ទាប់បន្ទាប់
Peut-être pour le caractère correct de procès verbal d'audience, j'ai entendu que vous avez parlé du jugement de 2-1. On est d'accord pour parler du jugement de 2-1. Pardon, je vous remercie. បាទអង្គអញ្ចឹងបេះអរគុណលោកតយតេងសកម្មភាពដល់ទីបញ្ចប់ហើយហើយសក្ខីកម្មរបស់លោកក្នុងឋានៈជាសាក្សីនាពេលនេះដល់ទីបញ្ចប់ហើយហើយសក្ខីកម្មរបស់លោកនឹងអាចរួមវិភាកទីនក្នុងការស្វែងរកការពិតនៅរឿងក្តីនេះឥឡូវនេះវត្តមានរបស់លោកនៅអវតកនេះលែងមានភាពចាំបាច់ទៀតហើយលោកអាយវិលទៅកាន់ចំណើថានឬក៏គោលដៅណាដែលលោកមានបំណងចង់ទៅបានហើយសូមលោកមានសុខភាពល្អជួបតែសំណាងល្អបានតែសុខតែចម្រើនហើយអញ្ចឹងបេះក៏សូមអរគុណលោ
ហើយមន្ត្រីរដ្ឋបាលតុលាការត្រួតពិនិត្យជាមួយនឹងបុគ្គលិកនៃអង្គភាពគំពីសាក់សីនិងអ្នកជំនាញក្នុងការជូនសាក់សីបើត្រឡប់ទៅកាន់ដំណើរឋានឬក៏គោលដៅណាដែលគាត់មានបំណងចង់ទៅបានហើយហើយក៏បង្កប់ផងដែរឲ្យមន្ត្រីរដ្ឋបាលតុលាការឬបុគ្គលិកដែលមានភារកិច្ចពាក់ព័ន្ធចូលរួមយ៉ាងណែនបត់រវាងខណ្ឌបន្ទប់សម្ដនាការជាមួយនឹងសាលសម្ដនាការសម្រាប់សាធារណជនរួចនាំសាក់សីនេះចាក់ចេញពីបន្ទប់សម្ដនាការ នឹងដករបាំងសម្រាប់ប្រើប្រាស់សម្រាប់ជាមធ្យោបាយការពារសាក់សីចេញពីបន្ទប់សាក់សីការហើយបន្តទៀតនេះអង្គជំរះនឹងធ្វើសាក់សីការស្ដាប់សេចក្តីកម្មសាក់សីដែលមានអាសនាម PCC W 889សាក់សីរូបនេះមានមេធាវីប្រឹក្សាគឺលោកឌុចផារីជឿចាត់ការចុះ Chơi tới cho lúc tối tế mà hay bà việc nào tí chết bà bậc lực rõ bà đại miệng khi ra cây bẹp văn bà cho bà việc nào xa lăng bà việc nào lăng vĩnh hay nâng phần đại khăn phần thảo tiêu cho chọp nơi phần phần rụp hiệp nâng thẩm lên bà đại hiệp lăng vĩnh ហើយនឹងមន្ត្រីរដ្ឋបាលការអញ្ជើញសាក់សីរួមទាំងមេធាវីប្រឹក្សាសាក់សីដែលនឹងប្រតិកម្មចូលមកកាន់កន្លែងប្រតិកម្ម Mà rút biển nốt bạc bên cho bộ cơ lực đề miền phía cách vẽ quán thông cho bạc rút bạc biển nốt khăn xa mạng ca hay chứ mình bật tục สาธารณการสำหรับทาทินะจุนนึงบรรทุกสำนักการนึงวิ่งจ่อ
ជួយសាកសីរួមទាំងមេធាវីប្រឹក្សាសាកសីចូលមកកាន់កន្លែងផ្ដោតសិក្ខាកម្មក្នុងបន្ទប់សំណាកា សួស្តីលោកសាក់សីថាលោកឈ្មោះអីបាទខ្ញុំឈ្មោះឡាចមានអរគុណលោកឡាចមានថាលោកកើតនៅថ្ងៃខែឆ្នាំណាលោកចាំថ្ងៃខែឆ្នាំកំណើតរបស់លោកដែរទេបាទខ្ញុំកើតនៅឆ្នាំ 1957 បាទអរគុណហើយទីកន្លែងកំណើតរបស់លោកនៅទីកន្លែងណាដែរលោកចាំទេបាទខ្ញុំកើតនៅភូមិស្ពានដែកឃុំស្រុកវៀនស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងបាទអរគុណហើយចុះទីលំនៅសប្តាហ៍ថ្ងៃតើលោករស់នៅទីកន្លែងណា សប្តាហ៍ថ្ងៃរស់នៅកន្លែងដែលអត់មានផ្លាស់ប្ដូរផងបាទអរគុណហើយលោកប្រកបមុខរបរអ្វីដែរសប្តាហ៍ថ្ងៃនេះបាទខ្ញុំធ្វើស្រែពុកបង្កើតរបស់លោកឈ្មោះអីហើយម្ដាយបង្កើតរបស់លោកគាត់ឈ្មោះអីពុកខ្ញុំឈ្មោះឡាចឡុងម្ដាយឈ្មោះមុំសុន អរគុណចុះភរិយារបស់លោកឈ្មោះអីហើយលោកមានកូនប៉ុន្មាននាក់ម្ដាយខ្ញុំឈ្មោះធូខំមានកូន7នាក់ប្រពន្ធប្រពន្ធរបស់លោកឈ្មោះអីបាទប្រពន្ធរបស់ខ្ញុំឈ្មោះធូខំមានកូនចំនួន7 នាក់ អរគុណលោកឡៃមានតាមរបាយការណ៍របស់កម្លាំងជីសាមណការការពីព្រឹកមិញថាតាមសម្បត្តិភាពដែលលោកអាចដឹងគឺលោកមិនមានជាប់ចំណងលៀនលោហិតឬក៏ញាតិពុនជាមួយនឹងជនជាប់ចោតទាំងពីររូបលោកនួនជានិងលោកខឿនសំផនក្នុងបកគលទាំងឡាយដែលត្រូវបានទទួលយកជាដើមម្ដងរដ្ឋប្រវេណីនៅក្នុងរឿងក្តីនេះទេតើរបាយការណ៍នេះត្រឹមត្រូវដែរឬទេបាទរបាយការណ៍នេះត្រឹមត្រូវខ្ញុំអត់មានជាប់សាច់ញាតិលោហិតអីជាមួយអ្នកទាំងពីរទេ ហើយមុននឹងចូលមកចំពោះមុខអង្គជំរះនៅពេលនេះតើលោកបានធ្វើសម្បត្តិនៅចំពោះមុខអ្នកតាតំបងដែកដែលនៅពីខាងកើតសាលសានមកានេះរួចហើយឬនៅបាទមុននឹងចូលក្នុងសាលដាការខ្ញុំបានសម្បត្តិនៅមុខអ្នកតាតំបងដែករួចហើយ បាទអរគុណជាបន្តទៅនេះលោកឡាយមានយើងប្រាប់អំពីសិទ្ធិនិងករណីយកិច្ចរបស់លោកក្នុងឋានៈលោកជាសាក្សីនៅចំពោះមុខអង្គជំនុំជម្រះអំពីសិទ្ធិក្នុងឋានៈជាសាក្សីនៅក្នុងកិច្ចដំណើរការនីតិវិធីចំពោះមុខអង្គជំនុំជម្រះនេះលោកអាចបដិសេធក្នុងការឆ្លើយតបទៅនឹងសំណួរឬក៏សុំឲ្យលោកធ្វើអត្ថាធិប្បាយរៀបរាប់ណាដែលនាំឲ្យចម្លើយតបរបស់លោកដាក់ពិរុទ្ធភាពលើខ្លួនឯងសិទ្ធិមិនធ្វើសកម្មកម្មប្រឆាំងនឹងខ្លួនឯងអ
ត្រូវតែឆ្លើយតបរាល់សំណួរទាំងឡាយដែលភាគីឬជាក្រុមដែលអង្គជំរះសួរចំពោះលោកលើកលែងសំណួរណាដែលនាំឲ្យចម្លើយតបឬការធ្វើអត្ថាធិប្បាយរៀបរាប់របស់លោកនាំឲ្យដាក់ពីរុទ្ធភាពលើខ្លួនឯងដោយយើងប្រាប់អំពីសិទ្ធិរួចហើយអីមិនមែននេះហើយ
លោកកលៃមានលោកក៏មានកតករណីកិច្ចផងដែរគឺត្រូវឆ្លើយតែការណាដែលពិតដែលលោកបានដឹងបានលឺបានឃើញបានចងចាំឬក៏ធ្លាប់មានបទពិសោធន៍ជួបប្រទះឬក៏បានធ្វើការសង្កេតដែលផ្ទាល់នៅប្រទេសហេតុនៅហេតុការទាំងឡាយដែលពាក់ព័ន្ធនឹងសំណួរដែលភាគីឬក៏ក្រុមអ្នកអង្គជំរះសួរចំពោះលោកលោកកលៃមានតើលោកធ្លាប់បានផ្ដល់តែខីកម្មឬក៏ផ្ដល់កិច្ចសម្ភារជាមួយនឹងអ្នកសើបអង្កេតនៃការចលៃសហគមន៍សើបអង្កេត រយៈពេលកន្លងមកដើម្បីប៉ះសិនបើធ្វើនៅប្រមាណដងនៅទីកន្លែងណាហើយនៅពេលណាតើលោកចងចាំនឹងអាចប្រាប់អង្គញាណបានដែរទេបានខ្ញុំបានធ្លាប់ធ្វើសិក្ខាកម្មផ្ដល់នៅចម្លើយនៅនេះជាប្រមាណ 2-3 លើកហើយនៅកន្លែងហ្នឹង បាទអរគុណហើយនៅមុនពេលចូលមកចំពោះមុខអង្គជំរះហ្នឹងតើលោកបានពិនិត្យមើលបានអាននៅកំណត់ហេតុឬក៏ស្ដាប់ការអាននៅកំណត់ហេតុដែលលោកបានផ្ដល់ចម្លើយការព្រៀងមុនជាមួយនឹងអ្នកសើបអង្កេតនោះដើម្បីរំលឹកការចងចាំរបស់លោកដែរឬទេបាទខ្ញុំបានអាននិងបានមើលអានឡើងវិញនៅរាល់ឯកសារ ដែលខ្ញុំបានផ្ដល់សេចក្តីកម្មវិលើកមុនរួចហើយក្រោយបានពិនិត្យមើលបានអានតើតាមសមត្ថភាពដែលលោកអាចដឹងនឹងចងចាំថាតើលោកអាចបញ្ជាក់បានដែរទេថាកំណត់ហេតុស្ដាប់ចម្លើយដែលលោកបានអានដើម្បីរំលឹកការចងចាំនោះគឺវាពិតជាត្រឹមត្រូវសមស្របស៊ីសង្វាក់គ្នាទៅនឹងចម្លើយដែលលោកបានផ្ដល់កិច្ចសម្ភារជាការពីពេលមុនជាមួយនឹងអ្នកសើបអង្កេតនោះដែរឬទេ បានតាមខ្ញុំអានមើលទៅតាមឯកសារនោះគឺសមស្របទៅតាមដែលខ្ញុំឆ្លើយពីកន្លងមកបាទអរគុណហើយលោកឡៃមានហើយនៅពេលនេះគឺលោកបានទទួលជំនួយមេធាវីប្រឹក្សាដែលអង្គជំរះបានផ្ដល់ឲ្យតាមរយៈអង្គភាពគំពីសាក់សៃនឹងអ្នកជំនាញតាមតំណែងរបស់លោកហើយគឺលោកមេធាវីដូចផារី Thank you, Mr. President. Some Okun Lopratin, some Chibrip Su, Lokre Chow Krom, Mithavi, Nung Piki, Tung Oh, Nung Satir Natchun, Chibrip Su, Lok Satsai, Kyum Shumo Andrew Boy, Kyum Nung Su, Lok Machum Moon, Knong, and Niam Sapri Yan at Nani. I'd like to start off by asking Kyum Nung Chapadam, Doi Su Lok, Knong Pil Namui, Lok Chol Chol Nak Michael Hom, Taluk Ban Chol, Tachol No Pil Na, Dirty. ខ្ញុំបានចូលនៅចលនាខ្មែរក្រហមតាំងពីឆ្នាំ 1974 សំណួរហើយក្រោយមកនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យតើគេចាត់តាំងឲ្យលោកទៅធ្វើការនៅស-21ដែលហៅថាទួលស្លែងគុកទួលស្លែងដែរឬទេបាទក្រោយមកគេចាត់តាំងឲ្យខ្ញុំមកធ្វើការនៅមន្ទីរស-21ក្រោយថ្ងៃគេហៅគុកទួលស្លែង Do you recall the សំណួរ តើ លោក នៅ ចាំ ខែ ឆ្នាំ ដែល គេ ចាត់ តាំង ឲ្យ លោក មក ធ្វើ ការ នៅ គុក ស 21 ដែរ ឬ ទេ ណា ខ្ញុំ មិន សូវ ចាំ ច្បាស់ ទេ តែ ប្រហែល ជា ចុង ឆ្នាំ ណា ចុង ឆ្នាំ 75 ដល់ ឆ្នាំ 76 គេ ឲ្យ មក នៅ ធ្វើ ការ នៅ ទី ស 21
I'm going to be focusing most of my questions today on the period that you Asked S21 ទៅលើសំណួរច្រើននៅថ្ងៃនេះគឺតកតងនៅពេលវេលាដែលលោកធ្វើការនៅស.21ប៉ុន្តែមុននឹងចូលទៅដល់ចំណុចនោះសូមលោកជម្រាបតុលាការដោយសង្ខេបថាតើលោកមានឋានៈអ្វីលោកធ្វើអ្វីខ្លះរវាងឆ្នាំ1977និងពេលដែលលោកចូលចលនាខ្មែរក្រហមហើយនឹងនៅពេលដែលលោកទទួលការចាត់តាំងឲ្យធ្វើការនៅស.21 And after the Khmer Revolution, when you joined the Khmer Movement, Were you ever assigned to work in Tuck Mau? Prior to immediately prior to your assignment, Do you know the reason why from the prison that you just referred from? When you say it was small and crowded, the fact that it did not hold such large prisoners. Once you were transferred to work at S21, did you ever arrive at S21 prison? បាទខ្ញុំបានឃើញអ្នកទោសគឺចូលថ្មីថ្មីជាបន្តបន្ទាប់សង្ឃារាល់ថ្ងៃដែលខ្ញុំនៅជាកងការពារនៅឡាយគឺគេបញ្ចូលសង្ឃារាល់ថ្ងៃនឹងចូលមកដាក់នៅកន្លែងស.21នឹង
And can you provide us more detailed description of what would typically see how prisoners would arrive at customs prison? How would they arrive? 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 How would thì đã lục bằng chật chân này trong làn hay cái đắc mò nó cứ nhạc lá miền ta khao khay thì đắc khao đã ai tranh hay cái ao mùa thi chỉ nhạc cạn chi đi về đó tìm chi vì mùa này thì nó cứ nhạc mùa làn đại chi nhạc cạn mình chi nhạc tô nhạc cạn mình chi Were the prisoners bound and tied up in any way when they were taken off of the truck? Were the prisoners bound and tied up in any way when they were taken off of the truck? And would you ever see prisoners being taken away from the S21 prison center? When they were taken away, do you know where they were taken? Did you know any of the drivers of the trucks who were taken away? Did you know any of the drivers of the trucks who were taken away? And did you ever speak with the Sri or any of the other drivers when they were driving? The prisoners who were taken away, did you ever see them return? ខ្ញុំអត់ដែលបានជួបដែរប្រទេសដែរឃើញគេយកទៅកន្លែងណាឯកន្លែងណាផងពួកខ្ញុំអត់ដែលបានចេញក្រៅផងខ្ញុំនៅតែនៅកោការពារនៅតែកន្លែងការពារហ្នឹងពួកទៅក្រៅអត់ដែរទៅផង Perhaps I didn't phrase my question clearly. I was asking, did you ever saw the prisoners who were taken away? Did you ever see them return to the S21 prison? បាទចំពោះអ្នកទោសដែលយកចេញទៅហើយគឺមិនដែលបានត្រឡប់មកវិញទេបាទឆឹង
Were there both female and male prisoners at S21? Did you see any pregnant prisoners while you were at S21? Were you ever aware of any of these pregnant prisoners giving birth while you were at S21? ឆ្លង ទន្លេ ឬ ក៏ ថា កើត កូន នៅ ស 21 ដែរ ឬ ទេ ពូ នារី ដែល ឆ្លង ទន្លេ ឬ កើត កូន នៅ មន្ទីរ ស 21 គឺ ខ្ញុំ អត់ ដែល បាន ឃើញ ផង Were there women who had babies with them? Were there women who had babies with them? Mr. Witness, I'd like to read to you from a statement that you gave to TCFIK to see if I can refresh your memory on that, perhaps. This is document ឬក៏មានកូនទៅជាមួយពួកគាត់ទេនៅស 21 Nonetheless, Mr. President, the quote that I read Were the women who had babies with them? Were the women who had babies with them?
ចំពោះអ្នកទោសដែលនៅឃុំខ្លួនទីនោះគឺមិនដែលមានសាក្សីឬមិនដែលមានមានទេវីឬអ្នកការពារក្តីគឺអត់មានទេគឺអ្នកទោសគឺយកមកថាតែឯងឯងឬមកគ្នាច្រើនអញ្ចឹងគ្មានសាក្សីណាមកការពារអត់មានមានទេវីណាមកការពារទេអត់មានផង And despite not having any counsel, they have an opportunity to defend themselves before the judge. Thank you, Mr. Witness. And were there different types of rooms in these buildings? ពួរឃុំខ្លួនហាអ្នកទោសគឺមានបន្ទប់តូចតូចតែគេបិទគេហុំធ្វើជាបន្ទប់តូចតូចក្នុងអ្នកដែលចូលមកដំបូងគេដាក់បន្ទប់មួយមួយម្នាក់ខុសៗគ្នាមិនអាចនៅជាមួយគ្នាទេតែអ្នកសួរចម្លើយហើយឬក៏អ្នកគេដែលគេមិនត្រូវការសួរចម្លើយបានគេយកទៅដាក់ក្នុងបន្ទប់ធំវាលដាក់កងជើងជាប់គ្នា Was there a special group of prisoners that were held apart from the other prisoners? ជាការគេមានអ្នកទោសដែលធំធំជានាយករដ្ឋមន្ត្រីឬរដ្ឋមន្ត្រីអីគេដាក់នៅកន្លែងគេផ្សេងក៏ខ្ញុំមិនដឹងដែរខ្ញុំមិនដែរឃើញដែរខ្ញុំឃើញតែធម្មតានៅតាមបន្ទប់ហ្នឹងគឺអត់ដឹងថាអ្នកធំអ្នកតូចឬក៏អ្នកសាមញ្ញអីក៏ខ្ញុំអត់សូវដឹងដែរនឹងខ្ញុំអត់យល់ I'd like to read you a quote from the Prosecutor's statement to Sergeant Witness. ចំពោះអ្នកទោសដែលធំពិសេសហ្នឹងគឺវិញគេចាំតែគេមិនចង់ឲ្យអ្នកដែលអ្នកដតីអ្នកកោការពារឃើញចំពោះអ្នកធំដែលជាប់ទោសនៅកន្លែងហ្នឹង
And what sort of people would be regarded as important prisoners? Manuh prapheth na dai ke chat tuk tha che neak tu samkhan. Chpu neak tu samkhan keu neak dai phuer ka chumnuan nong thom thom na nung ban che neak tu samkhan bos ke ruy che neak tu nau ti kalai nung neak thuer ka nau kalai so 21 ko aich che neak tu samkhan dai. When you said they were treated differently, how were they treated differently? ពីអ្នកផ្សេងហ្នឹងគឺគេប្រព្រឹត្តមិនខុសពីអ្នកដទៃគឺគេមិនអោយអ្នកយាមឬក៏អ្នកសួរចម្លើយទៅចិត្តទៅខាងគេចង់អោយ And you mentioned that prisoners would be shackled in the prison rooms before. Can you describe how they were shackled? Ta luk ai rieb rop chumrieb thalaka ta ke dak khnoh kong nung ke dak khnoh yemich pu dak khnoh kong nung ke dak khnoh chueng tae ke sok daik veng muoy chang ke sok te rieb chuok khnie sok kong chueng tae te rieb chuok khnie sok chang hay ki kap sao ma khang tae ni nei chuop khnie tang os nung tae. And were these shackles on at all times the prisoners were in the rooms, or were they removed at some point? Tung oh del net tu nu knong bun tup ru ko pel na klak ke do chen dai. Ma chapu net tu de dak kong chren khnie chren nung keu dak dak rahot tuan ke pechai chen mung keu a dal do. Is it therefore correct to say that while the prisoners were in the rooms, they were unable to move about within the rooms? ដែលស្ថិតនៅក្នុងបន្ទប់នឹងគឺមិនអាចផ្លាស់ប្ដូរទីកន្លែងអាចទៅណាមកណាបានទេនៅក្នុងបន្ទប់នៅតែមួយកន្លែងឬយ៉ាងម៉េច?បានចំពោះអ្នកទោសដែលគ្នាច្រើននឹងនៅតែមួយកន្លែងអត់មានទៅណាបានទេតែអ្នកគេបច្ចេកទេសមកទៅបានបានទៅចេញបាត់បដោយ. Were prisoners allowed to bathe? តើ គេ អនុញ្ញាត ឲ្យ អ្នក ទោស ងូត ទឹក ដែរ ឬ ទេ? ចំពោះ អ្នក ទោស ដែល មុជ ទឹក គឺ ហា គ្នា ច្រើន អញ្ចឹង គេ អត់ មាន ឲ្យ មុជ ម្នាក់ ម្ដង ទេ គឺ ដល់ ពេល ត្រូវ ការ មុជ ទឹក គេ មុជ ទាំង អស់ បាញ់ ទៅ យក ដាក់ ឲ្យ មុជ ទាំង អស់ គ្នា អញ្ចឹង ទៅ. I believe what you're describing is that they would hose them down in the cell, is that correct? ទឹក ចេញ ពី ទយោ នៅ ពេល ដែល គេ នៅ ក្នុង បន្ទប់ ឃុំ ខ្លួន តើ អញ្ចឹង ឬ? បាទ នៅ ក្នុង បន្ទប់ ដែល ឃុំ ខ្លួន នឹង អត់ មាន ចេញ ទៅ ក្រៅ បាញ់ ទាំង អស់ លាង បន្ទប់ លាង អី ងូត ទាំង អស់ គ្នា នឹង ទៅ. How about the prisoners in the individual cells? Ba neak tu nou knong bontop toj toj veng tha ta ke oy ngut tuk nung doy rubiem mai ke banh tyo dae ru te banh tuk pi tyo dae ru te pu neak nou bontop toj toj ke at dae ban muoch tuk te at dae oy muoch tuk pho ka nyom nei ko ka pi ke at dae khoeng oy muoch tuk pho. Were the prisoners given anything to sleep on, or did they sleep on the floor? គេ បាន ផ្ដល់ អ្វី ឲ្យ អ្នក ទោស សម្រាប់ ដេក នៅ ពេល យប់ ទេ ឬ ក៏ គេ មាន កន្ទេល មាន ខ្នើយ ទេ ឬ ក៏ ឲ្យ ដេក ផ្ទាល់ នៅ កម្រាល ឥដ្ឋ?
ខ្លួនតែទេមានតែខោខ្លីអត់មានអាវមានកម្មាមានអីទេដេកផ្ទាល់អត់តែម្ដង Did you ever learn of anyone dying at S21? តើលោកដឹងថាមានអ្នកទោសណាម្នាក់ស្លាប់នៅក្នុងស21ដែរឬទេណាចំពោះអ្នកស្លាប់នៅក្នុងស21ការខ្ញុំនៅកោការពារធ្លាប់ឃើញស្លាប់ដែរស្លាប់ដោយជំងឺជំងឺក្រមគ្រាមិនដឹងក៏ជំងឺសន្តរោគក៏មិនដឹងដែរព្រោះសបោអ្នកអសន្តរោគស្លាប់នៅក្នុងកន្លែងនឹងមានពេទ្យព្យាបាលដែរតែព្យាបាលក៏ស្លាប់មានស្លាប់ដែរការខ្ញុំនៅកោការពារDid you ever witness or hear about any guards beating prisoners? ឬក៏លោកធ្លាប់ឮថាមានអ្នកយាមវាយអ្នកទោសណាម្នាក់ដែរឬទេ? បាទ អ្នកយាមមិនដែលវាយអ្នកទោសទេព្រោះអ្នកយាមអត់មានសិទ្ធិក្នុងការវាយដំអ្នកទោសទេ បើគាត់ថាបាទអ្នកទោសនឹងរ៉ោរឿងជេរប្រចាំអ្នកយាមអ្នកយាមហ្នឹងតែគាត់ស្ដីឲ្យអត់មានសិទ្ធិវាយអត់មានDid you ever see or hear តើលោកធ្លាប់ឃើញឬក៏ធ្លាប់ឮអ្នកទោសស្រែកយំឬក៏ស្រែកដោយសារពួកគាត់មានការឈឺចាប់ដែរឬទេចំពោះអ្នកទោសដែលស្រែកមានការឈឺចាប់ក្រោយពីចេញពីសួរចម្លើយក៏មានអ្នកខ្លះទរន្ទរាឈឺចឹងស្រែកដេកធ្ងោមានដែរធ្លាប់ឃើញការខ្ញុំនៅកងការពារDo you know of any prisoners who stopped eating while they were at S21? ដែលដឹងថាមានអ្នកទោសណាណាបងអត់ខ្លួនហើយឈប់ហូបអាហារដែរតែពេលដែលគេឃុំឃាំងនៅស21ហ្នឹងណាអត់ដែរឃើញចំពោះអ្នកទោសថាបងអត់អាហារខ្លួនឯងអត់ដែរបានឃើញផងឃើញថាហូបដែរឃ្លានហូបI'd like to read to you from the written record of interview you gave to the Office of the Co-Investigating Judges. This is E3/7641, English ERN 003-635-55, French 003-636-77, Khmer 001-627-75. Quote,Question. You were regularly on guard duty. Did you routinely hear prisoners scream and cry out? Answer, I did. Some prisoners cried or did not eat. Close quote. Does that refresh your memory that you were aware of the prisoners who did not eat? ថាតើលោកពិតជាបានដឹងថាមានអ្នកទោសខ្លះបង្អត់អាហារខ្លួនឯងដែរទេ? ចំពោះអ្នកទោសដែលបង្អត់អាហារខ្លួនឯងគឺប្រហែលជាមានពួកអ្នកខ្លះនេះវាតូចវាអត់មកដំបូងគឺអត់ហូបអាហារខ្លួនឯងហ្នឹងស្រែកទេយំចឹងគឺមានAnd do you know why they would refuse to eat?ជាលោកដឹងទេហេតុមិនបានពួកគាត់បដិសេធមិនព្រមហូបអាហារ អានឹងខ្ញុំអត់ដឹងមូលហេតុដែរព្រោះជារឿងរបស់បុគ្គលដែលមិនព្រមហូបខ្ញុំមិនបានដឹងទឹកចិត្តរបស់គាត់ដែរ
Thank you, Mr. President. I'm about to move to another subject matter. លោកប្រធានខ្ញុំគិតថាចូលទៅប្រធានបទមួយទៀតប៉ុន្តែតើគួរឈប់សម្រាកសិនឬយ៉ាងណាបាទអរគុណសម្រាប់ញ៉ារងអន្តរជាតិឥឡូវនេះដល់ពេលសម្រាកហើយអរប្រកាសសម្រាកចាប់ពីពេលនេះទៅរហូតដល់ម៉ោង3សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចសម្រាកការសម្រាកការមន្ត្រីរដ្ឋបាលឡការរបស់ប្រពរដល់កន្លែងសម្រាកនៅបន្ទប់រងចាំនៃអ្នកសាស្ត្រីអសាស្ត្រីរូបនេះនៅក្នុងឡុងពេលជុំប្រាក់នឹងអញ្ជើញគាត់រួមទាំងមេធាវីប្រឹក្សាសាស្ត្រីមកកាន់កន្លែងផ្ដោតសកម្មកម្មក្នុងបន្ទប់សម្រាកការនេះវិញនៅវេលាម៉ោង3សម្រាកចុះសូមអញ្ជើញក្រោកចូល